កាចាស់នេះមកពីណាមកដើររើសអេតចាយស្អីកន្លែងហ្នឹងហ៎ខ្វះកន្លែងរើសមែនមកដើររើសកន្លែងគេដើរលេងក្បាលឡើងកាចាស់នេះប្រភ្លឺប្រភ្លើប្រភ្លីប្រភ្លើចា ទៅ ចាប់ហ៎ ឆ្ងល់កាចាស់ក្បាលហើយហ្នឹងនៅដើររើអេតចាយតាមផ្លូវទៀតហើយកូនចៅអត់មានអាណាខៅការមួយទេអីបើអត់មានយកទៅចិញ្ចឹមយកទៅអីមានអីមែនអូន អត់មានអីទេបង អីដោយសារអាតាហ្នឹងមែនបានអូនឯងអត់សប្បាយចិត្តចាំមុនទៅបដៅឲ្យចឹង មិនបាច់អត់អីទេអត់អីទេបងមិនបាច់ទេតោះយើងទៅរកញ៉ាំអីវិញ OK កុំឲ្យខកអារម្មណ៍មិនខ្វល់ពីគាត់ទេ កូនអស់នេះវើយគាត់តែឲ្យទៅរៀនក៏ពិបាកដែរឯខំរកលុយត្រុកត្រុកយកមកឲ្យវារៀនគាត់តែវាទៅរៀនសោះក៏ពិបាកដែរបើសិនមិនចង់ធ្វើកុំធ្វើអីពុកខំប្រឹងរកលុយមកចិញ្ចឹមឯងតម្រាំឯងបានធំនេះវាពិបាកណាស់ ហេតុអីព្រោះពុកខ្លាចឯងក្រលំបាកវេទនាដូចពុកអញ្ចឹងចុះមិនគ្រាន់តែធ្វើការបោះបោកបោកបោកដាក់ពុកអញ្ចឹង ពុកខ្ញុំទៅរៀនអីតាតែគ្រូគាត់អត់រៀនពុកឯងកុំចេះតែគិតថាខ្ញុំខ្ជិលរហូតមើលខ្ញុំធ្វើអីក៏ខុសដែរមិនដែលចេះត្រូវអញ្ចឹងខ្ញុំធ្វើអីក៏ខុសខុសរហូត តើពេលណាទើបខ្ញុំទទួលបានក្តីស្រឡាញ់និងភាពរីករាយដូចគេទោះខ្ញុំធ្វើអីក៏ខុសមិនដែលចេះត្រូវពុកមួមកពីខាងក្រៅតែមិនចេះកំហឹងដាក់ខ្ញុំនៅផ្ទះជីវិតខ្ញុំត្រូវជួបរឿងឈឺចាប់បែបហ្នឹងដល់ពេលណាទៀតខ្ញុំមានអារម្មណ៍ថាហត់នឿយចង់មានអ្នកលួងលោម អីអូនទៅរៀនមែន ណែកុំមកប៉ះដៃខ្ញុំខ្ញុំមិនដែលស្គាល់ហង អីគេអូនគាត់មកប៉ះបន្តិចតួចសក់អីក៏កណាញ់ខ្លួនម៉េះ ខ្ញុំមិនមែនប្រកាន់ខ្លួនទេតែវាមិនសមបើចង់ប៉ះស្រីណាហ៎រហូតស្រីណាប៉ះប៉ះហ៎កុំមកប៉ះខ្ញុំ សំដីគ្រាន់បានណាស់ដែរតាតែបងចូលចិត្តអាហ្នឹងណា ណែមិនបានមកញ៉ៃសង្សារអញតាមផ្លូវចឹងហ៎ទៅរៀនរាល់ថ្ងៃហ្នឹងទៅរៀនញ៉ែប្រុសមែន ណែមុននឹងបងឯងតែកាភ្លៀងខ្ញុំហ្នឹងណាបងឯងមានសួរខ្ញុំសិនអត់ហ្នឹងមិនមែនសង្សារបងឯងចរិតពីអញ្ចឹងកោតបងឯងចេះយកទៅកាត់ដែរជាមួយខ្ញុំប្រាប់ពុកហ៎ កុំចេះដឹងរឿងអញទៅរៀនដឹងទៅរៀនហើយកុំឲ្យអញដឹងឲ្យសោះណាថាមកញ៉ែគ្នាតាមផ្លូវអញ្ចឹងទៀតបើសិនជាអញឃើញថ្ងៃក្រោយយ៉ាត់អញមិនបានប្រាប់អញអត់គិតបងគិតប្អូនទេវើយ អូនឹងប្អូននរណាមែនមុខមាត់ស្អាតបានណាស់ដែរតែអត់គួរណាចរិតយ៉ាប់ចឹងសោះ ណែបិទមាត់លោកឯងកុំមកនិយាយមួយខ្ញុំអញ្ចឹង កុំមកច្អល់មកសង្សារអញ មិនអីអូន អត់អីទេបង មិនអីអូនត្រូវថងណាខ្លះអត់ហើយរបួសខ្លាំងអត់មិនម៉ែបងជូនទៅលៀងរបួសហ៎ ខ្ញុំអត់មានកាត់អីច្រើនទេបងអត់ចង់រំខានបងឯងច្រើនអរគុណបង ចំមានរឿងអីបានជាឆ្លោះគ្នានៅតាមផ្លូវអញ្ចឹងអូនជាអ្នកស្គាល់គ្នាឬក៏មានបញ្ហាអី គាត់បងស្រីខ្ញុំហ្នឹងណាអត់មានរឿងអីធំដុំទេបងគ្រាន់តែយកច្រឡំតិចតួចហើយនិយាយចឹងសាប៊ូបែងខូចខាតអីគេខ្លះចាំខ្ញុំជួយសងវិញ អីទេអូនសាប៊ូមានខូចអីផងបងទិញយកមកប្រើហើយសំខាន់មើលតែខ្លួនឯងនេះជើងក៏របួសដៃក៏របួសទៅសាលាមិនកើតហើយផ្ទះនៅឆ្ងាយដល់ណាអីមិនម៉ែបងជូនទៅ ផ្ទះខ្ញុំនៅមុខនឹងតិចគេបងតែបើបងឯងជូនទៅឈប់នៅមុខនឹងតិចទៅខ្លាចប៉ាខ្ញុំឃើញគាត់ យកច្រឡំស្ដីទោសខ្ញុំទៀតអត់អីចឹងនៅអ្នកភូមិមួយគ្នាតាតោះចាំមិនចឹងពូពូចឹងល្ងាចណាពូមិនបាច់មកធ្វើការណាពូមើលទៅពូសុខភាពអត់ល្អទេណាទៅធ្វើការតោះទេបើគាត់ជាដួលហើយមានអីណាពូអរគុណក្មួយហើយពូបានធូរស្រាលវិញហើយពូមិនងាយឈឺប្រេះផ្ដាស់ទេកុំអញ្ចឹងណាពូប្រយ័ត្នតែពេលដួលព្រុសទៅពិបាកអត់មានអ្នកមើលណាពូបើអញសម្រាប់បានលុយមកពីណាទិញអង្គហូបបានលុយពីណាមកឲ្យកូនរៀនបើកូនស្រីច្បងចេះតែចាយលុយហឺហាដើរលេងសប្បាយអញមិនត្រូវដួលទេអញមិនត្រូវចុះចាញ់ទេអញត្រូវតែទ្រាំដើម្បីអនាគតកូនស្រីតោះអត់អីទេតោះធ្វើការបន្តទៀតចឹងខ្ញុំទៅណាមើលគាត់ថោះខ្ញុំទៅមើលអីការងារបន្តិចបាទបានហើយពូតាបានហើយសុំធ្វើផ្ទះតោះពូព្រមរយៈនេះខ្ញុំមើលទៅពូទឹកមុខសេកស្លាំងខ្លាំងណាស់អញ្ចឹងគាត់គួរតែទៅសម្រាកឲ្យបានច្រើនតិចទៅពូដើរតិចពូប្រយ័ត្នដួលតិចឈប់ពូតែឈប់ទាំងហ្នឹងហេបងប្អូនអញដើរលេងនៅណាហ៎ពូច្រឡំហើយពូកូនអញមិនទាន់គ្រប់អាយុឈប់រៀនទេមិនក៏ឯងនាំគ្នានាំកូនអញដើរលេងចឹងហ៎ពូយកពូកុំអាពូពូច្រឡំហើយពូមែនទេពូមិនចឹងទេពូច្រឡំហើយពូពុកស្ដាប់ខ្ញុំនិយាយសិនណានេះកូនយើងល្អមិនស្ដាប់ដំបូន្មានឪពុកម្ដាយទេទាំងបងនិងប្អូនធ្វើបាបចាត់អញណាពីថ្ងៃនេះទៅមិនបាច់ចូលផ្ទះវិញទេឆាប់នាំប្រុសទាំងឯងនេះទៅនៅមួយគ្នាកុំអញឃើញមុខអញគ្មានអាកូនអាកាត់ជួបបែបនេះទេធ្វើបាបចិត្តអញណាពូកុំឲ្យខឹងប្រងមានរឿងចូលច្រឡំអីពូតាំងពីដើមមកពុកមិនដែលជឿជាក់លើខ្ញុំទេទោះខ្ញុំធ្វើមិនក៏ពុកមិនដែលខ្វល់ដែរខ្ញុំចាំតែខុសរហូតពុកឯងដែរយល់ពីអារម្មណ៍ខ្ញុំអត់បើពុកឯងស្អប់ខ្ញុំខ្លាំងណាស់ខ្ញុំចេញពីផ្ទះនឹងក៏បានដែរលែងឲ្យពុកឯងឃើញមុខខ្ញុំទៀតហើយចាំអូនឯងទៅណាពូពងឈឺឯងក៏ពងឈឺកូនមុនហ្នឹងតើអូនឯងទៅណាគេមើលគាត់បងបាយមានរឿងអីបងពូស្ដាប់ខ្ញុំសិនបានទេពូរឿងហ្នឹងចេះពូកូនស្រីរបស់ពូឆ្លោះគ្នាមួយបងស្រីរបស់ខ្លួនឯងនៅតាមផ្លូវកាលពីព្រឹកមិញនេះហើយម្លងពេលឆ្លោះគ្នាហ្នឹងបងស្រីរបស់នាងជ្រុលដៃធ្វើឲ្យរបួសដៃហើយនឹងត្រិចជើងដល់ពេលអញ្ចឹងនាងទៅសាលារៀនអត់កើតទេទៅសុំឲ្យខ្ញុំហ្នឹងជូនគាត់មកផ្ទះអញ្ចឹងឥឡូវនេះនាងឈឺជើងដើរទៅណាមិនបានឆ្ងាយទេពូប្រញាប់ទៅរកនាងទៅកុំឲ្យហួសពេលហើយខ្ញុំសុំលាពូទៅវិញណាពូពូឃើញអត់ឥឡូវកូនសេទៅណាពូប្រយ័ត្នណាទៅតាមគាត់ទៅ